អាជ្ញាធរខេត្តស្ទឹងត្រែងមានផែនការបណ្តុះបណ្តាលដល់ប្រជាកសិករឲ្យមានជំនាញលើវិស័យកសិកម្មដើម្បីការដាំដុះទទួលបានទិន្នផលខ្ពស់ស្របតាមស្តង់ដារទីផ្សារពិសេសបង្កើនប្រាក់ចំណូលក្នុងក្រុមគ្រួសារអាយុដំស្វ័យសំអៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថាខេត្តស្ទឹងត្រែងគឺជាខេត្តមួយដែលមានសក្តានុពលលើវិស័យកសិកម្មដូច្នេះអាជ្ញាធរខេត្តក៏មានផែនការជំរុញដល់មន្ត្រីពាក់ព័ន្ធធ្វើការចុះបណ្តុះបណ្តាលដល់ប្រជាពលរដ្ឋឲ្យចេះរបៀបដាំដុះដំណាំកសិកម្មឲ្យទទួលបានជោគជ័យដូចជារបៀបជ្រើសរើសពូជការថែទាំការគៀដីឲ្យបានស្អាតនិងការដាក់ជីធម្មជាតិដើម្បីឲ្យដំណាំទទួលបានទិន្នផលល្អទាំងបរិមាណនិងគុណភាពអាយុដំបានបន្តថាការដាំដុះបន្លែចម្រុះទៅតាមលក្ខណៈបច្ចេកទេសត្រឹមត្រូវជួយឲ្យកសិករចំណាយពេលវេលាតិចនិងចំណេញច្រើនដំណាំលូតលាស់បានល្អទទួលបានទិន្នផលខ្ពស់ហើយឈានទៅការបង្កើនការផលិតកាន់តែច្រើនដែលជាផ្នែកមួយជួយឲ្យប្រជាកសិកររកចំណូលបានសម្រាប់ដោះស្រាយជីវភាពប្រចាំគ្រួសារដោយមិនធ្វើការចំណាក់ស្រុកការខិតខំទៅមុខពាក់ព័ន្ធនឹងថាបណ្ដុះបណ្ដាលផ្នែកបច្ចេកទេសជំនាញខាងវិស័យកសិកម្មនេះឲ្យប្រជាពលរដ្ឋយើងឲ្យមានការយល់ដឹងឲ្យចេះពីជំនាញអំពីវិស័យកសិកម្មក៏ដូចជាការចិញ្ចឹមសត្វទៀតថែមទៀតនឹងជឿថាខេត្តស្ទឹងត្រែងនេះក៏មានការកាន់តែវិវត្តអំពីសេដ្ឋកិច្ចអំពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអាយុដំបានបន្ថែមថានៅពេលប្រជាកសិករមានជំនាញច្បាស់លាស់ពួកគាត់នឹងមានទំនុកចិត្តខ្ពស់លើការដាំដុះបន្លែបង្ការផ្សេងៗពិសេសបានរួមចំណែកជួយកាត់បន្ថយបានមួយផ្នែកធំពីការពឹងផ្អែកទៅលើផលអនុផលព្រៃឈើការធ្វើនេសាទនិងការចូលព្រៃបរបាញ់សត្វជាដើម។